ແລະຫຍັງປຶ້ງໄປກະເລືອດຕຽງໄດ້ຖ້າສໍາລັບອັນໃດໃຫ້ອັນໃດໂດຍຖ້າຍັງ ban tức ở kia pra pra ban hang tự piang đó tích tiết tới đó tích tiết tự kỳ rinh tới pra lên cao tự kỳ ọ sạc tự chọc phật tự chân mà khép xa tao về ban tức kỳ máu trầy lên chỗ lên mà xin kỳ đá khe vi chọc tự vinh vi chọc tự nông sưng à cho em tự piang lát nâu phía chăm thì vì lơ mau mà khe tự khép xa này vì lơ mà chỗ đã đào khe mấy vì chỗ ta nông sưng à vì chọc tự à vì nâu nâu à thích tôi chúng mà không thà cũng bây giờ để kiếm cà phê trong cái chu kỳ cà phê ở bàn tập tiếp chẳng về miệng giải trơn bàn giải trơn về không bờ không tập biếng không miền từ lúc chip trơn được sắt được tray được chai chẳng thế này miền trơn trơn được phê chẳng ai bàn tức tới miền tức bên tận cái sờ ហើយខ្ញុំយល់ឃើញថាតំបន់ដីសើមនេះគឺវាមានសារៈសំខាន់ជាសកលលើពិភពលោកទាំងដងជាពិសេសគឺនៅតំបន់ដែលមាននៅក្នុងទីតាំងព្រំសាស្ត្រនៅក្នុងខេត្តព្រះវិហារជាពិសេសគឺនៅក្នុងដែនជលសាស្ត្រអេកលីនប្រទេសដែលវាបម្រើឲ្យនៅតម្លៃសម្រាប់មនុស្សតម្លៃសម្រាប់សត្វហើយតម្លៃសម្រាប់រុក្ខជាតិ ហើយសារៈសំខាន់របស់វានេះគឺត្រួតត្រងនៅជីវភាពរបស់បងប្អូនជាប្រដដែលពឹងពាក់លើតំបន់ដីសើមនេះតំបងហើយជាពិសេសគឺពួកគាត់អាចប្រមូលសាច់ត្រីឬក៏រុក្ខជាតិផ្សេងៗនៅក្នុងតំបន់ដីសើមនេះទាំងមូលខ្ញុំបានប្រើប្រាស់ទំពាំងកង្កែបម៉ែងគេដើម្បីបូមទឹក គេធ្វើស្រែគេដាក់ស្រែដាក់កន្លែងស្រូវគេភ្យួរហើយត្រូវការរត់ត្រីរត់អីអញ្ចឹងដឹកយន់ដឹកប៉ុន្តែប៉ះពាល់ភាពប៉ះពាល់នោះគេដោយសារមនុស្សគេឆ្កាយយកអាពើកនោះចេញហើយគេបាចបាចយកដល់ពេលនេះវាអស់ទឹកវារីងទឹកសហគមន៍ បានដោះស្រាយអស់ខ្ញុំតទៅដោះស្រាយអារឿងគេកាត់ឈើណាកាត់ឈើក្រុមហ៊ុនគេថាគេដកថយគេអាព្រឹងកលែងតាមដីស្រែដែលស្រូវមានស្រូវនោះគេអត់ទាន់កាត់ទេគេថាគេដកថយគេសុំគេចែកភាគរយអានេះដែលលក់ឲ្យគេនោះម្ចាស់ប៉ុន្តែនេះគេបែងមកឲ្យយើងស្អកខាងនេះ30%ដល់ពេលចុងក្រោយគេកាត់អស់លីងអស់ខ្ញុំតទៅតាវ៉ាតទៅ ស្រីស្រីតោច្រើនវាបើកឡានចង់ពុំបុកអស់ខ្ញុំទៀតអឺអ្នកដែលតោដោះស្រាយតោប្រឆាំងណាពួកខ្ញុំតោណាហកសិបអ្នកជាងជាងហកសិបអ្នកហកសិបពេលហកសិបបីអ្នកតោប្រឆាំងដោះស្រាយជាមួយពួកក្រុមហ៊ុនដែលអ្នកកាត់ឈើ ដល់ពេលនោះអស់ខ្ញុំក៏មានផ្លាកត្រឹមព្រំព្រំពតលអស់ហើយប៉ុន្តែគេថាចាំដោះស្រាយអូគេចាំចុះកិច្ចសន្យាគេដកថយដល់ពេលនេះអត់ឃើញដកថយគិតទីមកដល់កឹងហិតនេះគេដល់មកគេតែកាត់កាត់អាដើមត្រាញនោះអស់ទុកតែអាដើមដែលកងេងកងងអាទុយទុយអល់ឡោះគេកាត់អស់លីងអស់ខ្ញុំក៏ពីថ្ងៃ